ទៅបើកយូរយូរតែពួកឯងតាមមើលយូរតែតែនិយាយថាខ្ញុំរត់មករត់ចៃក្រោយគាត់ដែរបាទប៉ុន្តែខ្ញុំឃើញគាត់ប្រាំងតែឡានប្រាំងមួយទៀតឡានមានបលែនមួយទៀតនៅក្រោយគាត់បាទប៉ុន្តែខ្ញុំប្រាំងទៅក៏ខ្ញុំវេទៅក៏ខ្ញុំគេចផុតពីបលែនហ្នឹងហើយគាត់នៅកណ្ដាលបាទខ្ញុំក៏បុកទ្រូងផ្លូវមកតិចក៏ពីកមកខាងគាត់វិញបាទបាទអូមេរេកាគាត់ណាច្រើនចូលវាអាកុងកណ្ដោវាប៉ះអាវីស្តូវាឡើងតិចចាំល្បួនមិញល្បួនខាងគ្រូសាបងឯងមិញម៉ាក់មេខ្ញុំបងម៉ាក់មេចេះអូចុះគាត់មកអត់អីឯងមើលទៅអត់អីបងអត់អីទីទួចដែរចុះបងម៉ាក់មកអត់អីឯងខ្ញុំមកយកក្បាលតិចអូយកក្បាលតិចឥឡូវទៅពេទ្យឯងមិនរួយមិនបាច់ទេខ្ញុំអត់អីបងអត់អីឯងចាំមើលខាងបងប្រលេះគាត់មកវោះវែងសិនឯងបាទវោះវែងគាត់ចង់ដាក់ពីប្រាំងនៅនឹងហ្មងអូបាទបាទបងបងឡាក្រុមមុនឡាក្រុមមុនខ្ញុំជាប់ឡាយណាសួរបាច់សួរអីទៀតណាគាត់នឹងវាការអស់ហើយខ្ញុំជាប់ឡាយខ្ញុំជាប់ឡាយយកក្រុមឡើងមុនបាទហើយបាទសួស្តីប្រិមិត្តទីមេត្រីគណៈហ្វេលីមានករណីគ្រោះថ្នាក់ចរាចរណ៍មួយគួរឲ្យរន្ធត់មែនតើបាទករណីគឺរថយន្តប្រភេទរថយន្តកុងតឺន័រជាមួយនឹងរថយន្តអឺម៉ាកវីស្តូបាទវីស្តូបានបានបុកគ្នាជាមួយនឹងរថយន្តម៉ាកកុងតឺន័រគឺរថយន្តនេះគឺប្រភេទធុនធំបណ្ដាលឲ្យមានអ្នករងរបួសធ្ងន់ម្នាក់ត្រូវបានបញ្ជូនទៅកាន់ទីពេទ្យហើយប្រិមិត្តបាទគួររថយន្តឲ្យក្មេងប្រិមិត្តឃើញក្មេងបាទក្មេងបាទបាទគួរធ្វើមែនតើបាទសំណាងឲ្យគឺមិនមានអ្នករងរបួសដល់ប៉ះពាល់អាយុជីវិតទេក៏រងរបួសធ្ងន់ម្នាក់ត្រូវបានបញ្ជូនទៅកាន់ទីពេទ្យហើយបាទបាទទីតាំងស្ថិតនៅក្នុងសកាត់កោខណ្ឌកោរីធំពេញបាទបណ្ដាលរងរបួសបាទធ្ងន់ត្រូវបានបញ្ជូនទៅកាន់ពេទ្យទៅវិញរថយន្តនេះគឺរថម៉ាកវីស្តូបាទគួរសុំគ្រប់គ្រាន់នេះបាទបាទគណៈពេលនេះខាងបងបងសមត្ថកិច្ចបានមកដល់កន្លែងកើតហេតុហើយបាទមិននេះខាងក្រោយនេះគឺឡើងខ្ទេចអស់បាទឡើងខ្ទេចអស់ហើយបាទតែមិនឃើញបាទបាទរថយន្តម៉ាកវីស្តូនេះគឺពាក់ផ្លាកលេខបាទភ្នំពេញបាទភ្នំពេញភ្នំពេញ 2O9 78បាទភ្នំពេញ 2O78 បាទបាទសូមប្រាំផ្ញើរອບជីវរອບពេលដែលបើកបោសូមមកចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាឲ្យបើកពិសាស្រាសូមកុំបើកបោពេញមិនបើកគួររត់ធន់មែនតើបាទរថយន្តកុងតឺន័រនេះគឺពាក់ផ្លាកលេខបាទភ្នំពេញបាទ3E4352បាទ52បាទហើយទីតាំងខិតសូមបញ្ជាក់ម្ដងទៀតទីតាំងខិតនៅតាមបណ្ដោយផ្លូវ60 ម៉ែត្របាទខិតនៅក្នុងសង្កាត់ដកោបាទខណ្ឌដកោរីគុពេញបាទហើយគណៈពេលនេះប្រជាពលរដ្ឋកំពុងចោមរੂមើលទិដ្ឋភាពនៅកន្លែងកើតហេតុពេលមិនបាទគួរធ្វើមិនណាពេលមិននេះជាក្មេងបាទកូនរបស់គាត់ហើយម្ដាយក្មេងគាត់គឺរងរបួសធ្ងន់បាទត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យសុខាឲ្យបាទពេលមិនបាទឃើញទេបាទបាទសូមប្រាំផ្ញើរອບជីវរອບពេលដែលបើកបោសូមចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាឲ្យបើកពិសាស្រាសូមកុំបាក់ខោគោរពប្រតិទិនបាទនេះប្រិមត្តនេះរថយន្តនេះគឺរថយន្តប្រភេទកុងតឺន័រវែងមែនតែនប្រិមត្តបានឃើញទេបាទហើយដឹងជាល្បឿនប៉ុន្មានទេបាទរថយន្តទាំងពីរហ្នឹងបាទបានបុកគ្នាឲ្យក៏បានរេទៅទៅម្ខាងហ្នឹងមានអ្នករងរបួសបាទធ្ងន់ម្នាក់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យសុខាឲ្យប្រិមត្តបានឃើញហើយបាទបាទទីតាំងស្ថិតនៅតាមដោយផ្លូវ60ម៉ែត្របាទស្ថិតនៅក្នុងសង្កាត់កោខណ្ឌកោរីគីងពេញហើយគណៈពេលនេះខាងបងបងសមត្ថកិច្ចក៏បានមកដល់កន្លែងកើតហេតុដែរបាទដើម្បីធ្វើការវាស់វែងដោះស្រាយតាមមតិទីច្បាប់ប្រិមត្តបាទឃើញបាទបាទហើយនេះខាងមុខនេះឡើងខ្ទេចអស់កញ្ចក់អីពីមិនឃើញទេបាទឡើងខ្ទេចអស់លីងហើយបាទI'm gonna go.
ើប្រិមិត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយបាទគួររត់ធន់មែនទេបាទរថយន្តប្រភេទកុងតឺន័របានបុកគ្នាជាមួយរថយន្តម៉ាក Visto បណ្ដាលឲ្យខ្ទេចរថយន្ត Visto ហើយចំណែកខាង Visto គឺរងរបួសម្ដាយក្មេងគាត់ម្នាក់ហើយកូនរបស់គាត់ក៏រងរបួសដែរក៏រងរបួសទីទួលប្រិមិត្តបាទហើយទីតាំងសូមបញ្ជាក់ម្ដងទៀតទីតាំងស្ថិតនៅក្នុងសង្កាត់ដង្កោបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទរាជភ្នំពេញបាទបាទហើយគណៈពេលនេះខាងបងបងសមាជិកក៏បានមកដល់កន្លែងការហែដែរពេលប្រហែលគឺបាទពុះមកយកពេលឥឡូវមកយកមានបានទេណាអត់ដែរណាមិនដែរអាយបងមិនដែរមកទៅណាបងតែកូនមកឯងបងកូនបងកូនមកឯងអូនឯងអូបាទបាទហើយឥឡូវមិនក៏ទៅពេទ្យធ្ងន់ងោឲ្យមិនតាមើលពេទ្យទីទៀតអត់ទេបងម៉ាក់ក៏ទៅពេទ្យមុនអញ្ចឹងហ៎ចាហើយនេះបងប្អូនគាត់ហ្មងចាបាទឥឡូវមិនរបួសធ្ងន់ណាស់តាមរបួសខាងគាត់ឯងខ្ញុំប្រាប់ថាខ្ញុំនេះខ្ញុំពីពេទ្យសុគីឬខ្ញុំគួរព័ត៌មានសុគីបាទបាទពួកខ្ញុំទៅមកដល់កន្លែងកាត់ហេតុតែទេបាទខ្ញុំគួរនៅខាងហ្នឹងបាទតិចអស់បាទហើយកាលហ្នឹងមានគាត់គាត់ធ្វើដំណើរពីណាទៅណាតាមមើលគោលម្ដងទៅបុណ្យឲ្យទៅវត្តទៅទៅបងលីចុះបងប្អូនថ្ងៃហ្នឹងថានាំគ្នាទៅញ៉ាំអាហារពេលព្រឹកកាទៀវនៅតាខ្មៅនៅតាខ្មៅវិញចេញពីផ្ទះមកនឹងចេញដំណើរផ្ទះមកផ្ទះមកធ្វើដំណើរទៅតាខ្មៅតាមចាក់ងែបាទបងថ្ងៃឯម៉ាក់គាត់មកតាមធ្វើចកាដងផ្ទះមកចិត្តបាទខ្ញុំក៏ជិះមកតាមផ្លូវហ្នឹងបាទព្រោះមិនខ្ញុំទៅដល់ហាងកាទៀវអីដល់ពេលហើយរងចាំគាត់យូរពេកអញ្ចឹងឯងអត់រងចាំយូរឯងកំពុងនិយាយទៅប្អូនមួយថាម៉ាក់ទៅចិត្តដល់ហើយគាត់ដល់ប្អូនហ្នឹងបាទដល់ពេលខ្ញុំខលមកចាក់ចាក់បាទគូតែប្អូនមិនយូរខលអត់លើកឯងបាទបាទបាទដល់ពេលខ្ញុំគេខលយ៉ាងថាគាត់ដាក់ស្រាចោលអូចឹងមិនចេះយកភ្លៀងមកចាបងញ៉ាំពីនំទៅគោម្ដងឯហ្នឹងគឺទៅណាត់គឺទៅញ៉ាំកាទៀវតែខ្មៅទេមិនតន់មិនតន់ដល់តន់ដល់ទេមិនចឹងឯងគាត់គាត់តន់ទៅដល់ទេខ្ញុំដល់មុនចាំមុនបាទបាទបាទអើគាត់មានអាយុប៉ុន្មានឯងអ៊ំស្រីមានប៉ុន្មានមានបុគ្គល50ជាង70អាជាង60ឯងបាទបាទបាទគាត់ជាអ្នករស់នៅណាដែររស់នៅទីកន្លែងនេះទឹកនេះយើងនេះឯងចាបាទបាទអរគុណអរគុណច្រើនបាទបាទបាទអរព្រៃមែនតាមប្រភពព័ត៌មានពីកូសាសាច់ញាតិរបស់គាត់បានបញ្ជាក់ឲ្យថាគាត់ថ្ងៃហ្នឹងត្រូវធ្វើដំណើរពីភ្នំពេញបាទផ្ទះគាត់នៅម្ដងសឹងជ័យទៅទីក្រុងតាខ្មៅដើម្បីណាត់គ្នាហូបកាទៀវនៅទីក្រុងតាខ្មៅហើយឥឡូវត្រូវបានជួបគ្រូសាស្ត្រាចារ្យនៅនឹងតាមបណ្ដោយផ្លូវ60ម៉ែត្របាទស្ថិតនៅម្ដុំបាគូបាទស្ថិតនៅក្នុងសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញនេះហើយនេះប្រិមត្តជាតកងរថយន្តបាទនេះបាទតកងរថយន្តបាទប្រិមត្តតកងរថយន្តឃើញហើយបាទបណ្ដាគាត់នេះចាំឲ្យខាងនេះគាត់ទៅមើលនៅគេសើបងប្អូនចូលក្នុងអស់លោកគ្រូបាទចាំគាត់មកចូលក្នុងអស់ឡើងដល់ឈ្មោះហ៊ុនគាត់បានគាត់ឥឡូវពូឡើយរងចាំជំនាញមកដោះស្រែងឬមួយក៏មិនចាំជំនាញមកដោះស្រែងនេះឯងមកវេយកទៅដោះស្រែងទៅកាត់ទៅបាទបាទចាំខ្ញុំសុំខំទៅមកដល់ខ្ញុំមកយកឲ្យពូចាំខ្ញុំថែគេមកខ្ញុំឲ្យខ្ញុំថតចាំថែគេមកខ្ញុំគាត់នេះអត់ឯងក៏ចាំគាត់ចាំជំនាញអត់ឯងក៏ចាំជំនាញគេថែគេគេចង់សួរគាត់ថែអីគេគាត់ថតអត់ទេអត់ទេគាត់ថតខំខំតែទេគាត់ថតតែទៅអូយមែនទេស្មានតែណាស់តែខ្ញុំមិនដឹងថាបលិះទេបលិះអោយខ្ញុំដឹងថាបលិះបលិះខ្ញុំសំខាន់ណាស់
តាំងតាំងប៉លីសយកគឺចែកគ្នាគាត់ទៅអានេះបាយចាំទៅបាក់បោបាក់បោបាក់ខ្ញុំជឿស្មាត់កាច់មកជាមួយបាយស្ងៀមបាក់ខ្ញុំបាក់ត្រូវមកខ្ញុំស្ងៀមបាក់ត្រូវខ្ញុំស្ងៀមឥឡូវកូនត្រូវឆ្លោះជាមួយខ្លួនជន់រែងខ្លួនចាខ្ញុំមិនចាញ់ខ្ញុំប្រាប់ថាកុំឲ្យឈ្លោះគ្នាខ្ញុំប្រាប់ចាខ្ញុំមិនឆ្លោះទេហើយមិនមកឈ្លោះខ្ញុំទេខ្ញុំមិនឆ្លោះទេខ្ញុំមកនិយាយឈ្មោះតាបាទប្រិមិត្តឃើញបាទរថយន្តរបស់គាត់ឡើងខ្ទេចអស់បាទប្រិមិត្តនេះហៀងឡើងខ្ទេចអស់មកមករថយន្តនេះគឺម៉ាកវីស្តូបាទខាងក្នុងឡើងខ្ទេចបែកកញ្ចក់បែកអស់ប្រិមិត្តនេះឡើងខ្ទេចអស់លេងហើយបាទប៉ុន្តែវាអត់ពងអត់មានឃើញផ្ទុះប្រិមិត្តពងអត់ឃើញមានផ្ទុះខ្ញុំឆ្ងល់ហើយអត់មានពងផ្ទុះបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្របាទស្ថិតនៅសង្កាត់ដង្កោបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទករណីរងរបួសធ្ងន់ម្នាក់ត្រូវបានបញ្ជូនទៅកាន់ទីពេទ្យស៊ូគីហើយបាទស៊ូគីហើយបាទហើយតាមប្រភពព័ត៌មានទីសាច់នេះបានបញ្ជាក់ថាគាត់ថ្ងៃនេះធ្វើដំណើរពីភ្នំពេញទៅញ៉ាំកាទៀវនៅឯទីក្រុងតាខ្មៅប៉ុន្តែមិនទាន់ទៅដល់ក៏ត្រូវបានជួបគ្រោះថ្នាក់ចរាចរណ៍នៅពាក់កណ្ដាលផ្លូវនឹងប្រិមិត្តបាទឃើញហើយហើយជាពិសេសសូមផ្ដាំផ្ញើដល់ជីវរដ្ឋពេលដែលបើកបោសូមចូលរួមគោរពច្បាប់ចរាចរណ៍ហើយបើកវិសាស្រាស្វឹងសូមកបើកបោឲ្យប្រិមិត្តបាទឃើញហើយបាទបាទរថយន្តនេះគឺរថយន្តម៉ាកកុងតឺន័រប្រិមិត្តនេះកុងតឺន័រប្រភេទធុនធំបាទធុនធំបានបុកជាមួយរថយន្តម៉ាកវីស្តូប្រិមិត្តខាងក្រោយឡើងខ្ទេចអស់ហើយបាទឡើងខ្ទេចអស់រលីងហើយបាទហើយសូមបញ្ជាក់ផ្លាកលេខម៉ាកវីស្តូម្ដងទៀតគឺពាក់ផ្លាកលេខបាទភ្នំពេញ 2O9978 បាទភ្នំពេញ 2O9978 ប្រិមិត្តខាងក្រោយនេះឡើងខ្ទេចអស់រលីងបាទកញ្ចក់ឡើងអស់ហើយឡើងខ្ទេចហ្មងប៉ុន្តែសំណាងហើយមានក្មេងម្នាក់ជិះក្នុងរថយន្តនោះប៉ុន្តែសំណាងមិនមានរងរបួសទេគ្រាន់តែរងរបួសអ៊ំស្រីម្នាក់គាត់មានអាយុ50ឆ្នាំជាងគឺរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យសូគីឲ្យបាទហើយគណៈពេលនេះខាងបងបងសមត្ថកិច្ចក៏បានមកដល់កន្លែងកើតហេតុដែរភាគីទាំងពីរកំពុងតែធ្វើការសម្របសម្រួលគ្នាដោះស្រាយទៅតាមនីតិវិធីច្បាប់ប្រិមិត្តបាទឃើញទេបាទបាទហើយចំណែកទៅកង់រថយន្តម៉ាកបើកបរទៅរថយន្តនៅកង់កណ្ដាលនោះគឺគាត់អាចបានរត់ទៅណាទេបាទគឺគាត់នៅទីតាំងកន្លែងកើតហេតុទេបាទទីតាំងកន្លែងកើតហេតុទេបាទ9:40 ឯងចន្លោះហ្នឹងបង30 40ណ៎អូខេចន្លោះហ្នឹងបង9 40 30បាទ9:13 13ឯងចាព្រោះខ្ញុំកំពុងនិយាយតែហ្វូនមួយម៉ាក់ខ្ញុំឃើញតែហ្វូនហ្នឹងដាច់ភ្លាមអូអញ្ចឹងបាទចាមកប្រិមិត្តជួយแชร์វីដេអូនេះបន្តគ្នាទៅបាទដើម្បីផ្ដល់ដំណឹងដល់ជីវរដ្ឋពេលដែលបើកបោសូមចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយជាពិសេសនឹងបើសវឹងកុំបើកបោបើសវឹងគឺនៅស្ងៀមបាទប្រិមិត្តឃើញបាទករណីគ្រោះចរាចរណ៍គឺមួយថ្ងៃទៅមួយថ្ងៃនេះគាត់គួររន្ធត់មែនតែនបាទបុកទៅគឺមានរបួសហើយប្រិមិត្តភាគច្រើនបាទឃើញហើយបាទបើមិនរបួសក៏មានស្លាប់ដែរបាទអញ្ចឹងសូមផ្ដាំដល់ជីវរដ្ឋជាពិសេសពេលដែលខ្ញុំផ្សាយអត់តែមានករណីគ្រោះចរាចរណ៍គឺខ្ញុំតែងតែផ្ដាំផ្ញើដល់ជីវរដ្ឋជាសារមួយគឺចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទបាទដល់ភ្លើងស្ទប់ត្រូវតែគោរពអត់មានដល់ទៅកំហំលេងទៅទេអត់ទេគឺខៀវមិនអាចទៅបានបាទកំហំគឺត្រូវតែឈប់បាទដល់ខៀវមិនអនុញ្ញាតទៅទៀតបាទហើយមួយទៀតសូមផ្ដាំផ្ញើដល់ជីវរដ្ឋពេលដែលបើកបរហ្នឹងសូមឲ្យមាន
បើថាកឡោឡានបើតាមកឡោឡានមកហើយបើសិនជាកឡោកង់3គឺកឡោកង់3ម៉ូតូគឺម៉ូតូគេចែកកឡោច្បាស់ច្បាស់ហើយបាទបាទជាពិសេសហ្នឹងខ្ញុំសង្កេតឃើញមានភាគច្រើនម៉ូតូកឡោឡានគាត់ចូលទៅណាក៏ចូលតាមកឡោឡានហ្នឹងបាទមិនអោយថាមិនអោយចូលគឺចូលវ៉ាហើយគឺយើងវ៉ាហើយគឺយើងចេញយើងអត់អាចបើកនៅក្នុងកឡោឡានហ្នឹងទេបាទព្រោះគេមានគំនូសដែរបាទគំនូសគេគូសហ្នឹងគឺមានកឡោឡានកឡោម៉ូតូកឡោកង់3គេមានគំនូសមួយមួយឲ្យជីវរត់បានគាត់បងប្អូនបានឃើញហើយបាទបានមើលឃើញហើយបាទប៉ុន្តែភាគច្រើនអ្នកខ្លះក៏រត់បានចូលរួមក្រុមចាប់ចរាចរណ៍ភាគច្រើនអឺដូចថាកឡោឡានហ្នឹងម៉ូតូគាត់បើកចូលបើកតាមមួយកឡោឡានដែរបាទបើកក្នុងកឡោឡានដែរព្រោះអត់ត្រូវទេបាទភាគច្រើនកឡោឡានគឺកឡោឡានដែរគឺកឡោម៉ូតូគឺកឡោម៉ូតូឯងបាទគឺអត់បើកចូលកឡោគ្នាបានទេហើយតែចូលកឡោគឺមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងឯងប្រិមិត្តបានឃើញហើយបាទបាទគេមិនថាមិនឲ្យចូលកឡោហ្នឹងគេឲ្យចូលហើយវ៉ាហើយគេត្រូវចេញវិញមិនអាចចូលកឡោឡានហើយចូលរហូតបានទេបាទភាគច្រើនខ្ញុំសង្កេតឃើញភាគច្រើនគាត់បើកបោតែងតែម៉ូតូអីកង់3ឯងភាគច្រើនគាត់ចូលអាកឡោហ្នឹងបាទតាមពិតកឡោហ្នឹងគេមានគូហើយឯងសញ្ញាមកប្រឡោះមកប្រឡោះមកប្រឡោះឲ្យបើកបាទតាមកឡោមួយមួយហ្នឹងបាទបាទបើសិនជាប្រិមិត្តបើកបោសូមចូលរួមក្រុមបច្ចារាចរទាំងអស់គ្នាជាពិសេសអត់តែបើកបោយកច្បាប់ចរាចរមកក្រុមទាំងអស់គ្នាគឺមិនងាយគ្រោះចរាចរពីថ្ងៃទៅថ្ងៃជាច្រើនគឺអត់ងាយគ្រោះចរាចរបាទប្រិមិត្តឃើញហើយបាទបាទប្រិមិត្តជួយแชร์បន្តទៀតបាទទីតាំងសូមបញ្ជាក់ម្ដងទៀតទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្របាទស្ថិតនៅក្នុងសង្កាត់ដកោខណ្ឌដកោរាជធានីភ្នំពេញបាទហើយរថយន្តម៉ាកកុងតឺន័រសម្គាល់របស់គាត់គឺមាន G39 បាទគាត់លេខឡានរបស់គាត់ព្រមឃើញបាទបាទថាសំណាងហើយបាទមិនបានប៉ះពាល់ដល់អាយុជីវិតក្រន់តែរងការខូចខាតរថយន្តនិងរងរបួសធ្ងន់ម្នាក់ត្រូវបានបញ្ជូនទៅកម្មទីពេទ្យពេញមិត្តហើយកើតហេតុនៅវេលាម៉ោង9ជាងព្រឹកថ្ងៃទី28ខែមេសាឆ្នាំ2019ស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្របាទស្ថិតនៅក្នុងសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយមានក្មេងម្នាក់ទូចគាត់ជិះក្នុងរថយន្តហើយបែរសំណាងអត់មានរបួសឲ្យប៉ះពាល់របួសឲ្យទៅធ្ងន់ធ្ងរទេបាទនោះក្មេងបាទកូនរបស់គាត់ហើយចំណែកម្ដាយបីរបស់គាត់នឹងត្រូវបានត្រូវបញ្ជូនទៅកម្មទីពេទ្យគឺរបួសធ្ងន់ដែរបាទធ្ងន់ដែរប្រហែលបាទហើយគាត់ជិះទៅក្នុងរថយន្តនេះប៉ះពាល់ក្បាលតិចតួចបាទបាទប៉ុន្តែដូចមិនអីទេសួរគាត់មិញហ្នឹងបាទហើយខ្ញុំតាមការបញ្ជាក់របស់ជនរងគ្រោះភាគីដែលជិះរថយន្តម៉ាកវីស្តូនឹងបានបញ្ជាក់ហើយថាគាត់ថ្ងៃហ្នឹងគាត់ធ្វើដំណើរពីទីក្រុងភ្នំពេញទៅហូបកាទៀវនៅទីក្រុងតាខ្មៅបាទហើយគាត់តែមិនទាន់ទៅដល់កន្លែងនឹងហូបផងទៅបានជួបរថយន្តចរាចរណ៍នៅពាក់កណ្ដាលផ្លូវតាមម្ដងផ្លូវ60ម៉ែត្របាទស្ថិតនៅក្នុងសង្កាត់ដកោខណ្ឌដកោរាជធានីភ្នំពេញហ្នឹងបាទហើយមូលហេតុយើងមិនទាន់សន្និដ្ឋានថាបណ្ដាលមកពីមូលហេតុទេនេះមានតែរងចាំមន្ត្រីជំនាញចរាចរណ៍ទេបើអាចគាត់សន្និដ្ឋានធ្វើការវកវែងគាត់ថាអាចដឹងថាបណ្ដាលមកពីមូលហេតុទៅសារបើកបោដោយសារមានស្ថានភាពសង្វឹងឬបើកបោសង្ស័យមកយើងបើកបោដោយសារស្ថានភាពល្បឿននឹងលឿនបាទយើងរងចាំមន្ត្រីជំនាញនគរបាលចរាចរណ៍សិនបាទហើយបើថាយើងតិចទៀតគាត់នឹងមកដល់ហើយបាទហើយឡើងមកដល់មន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលនគរបាលដកោគឺបានមកដល់កន្លែងកើតហេតុកំពុងរងចាំមន្ត្រីជំនាញនគរបាលចរាចរណ៍ខណ្ឌកោបន្តិចទៀតគាត់នឹងមកដល់ហើយគាត់កំពុងធ្វើដំណើរមកតាមផ្លូវបាទបើដឹងដោយសារប្រហែលជាស្ទះផ្លូវបន្តិចបាទមិនមកដល់ហើយបើថាមកដល់ហើយគាត់នឹងធ្វើការវាស់វែងយករថយន្តទាំងពីរហ្នឹងយកទៅរដ្ឋសារទុកនៅអធិការដ្ឋាននគរបាលដើម្បីធ្វើការដោះស្រាយតាមនីតិវិធីច្បាប់ប្រិមិត្តបាទឃើញទេបាទបាទឯរងរបួសធ្ងន់ហ្នឹងគឺភេទស្រីបាទគាត់មានអាយុប្រហែលជា50ឆ្នាំជាងហើយបាទ50ឆ្នាំជាងហើយត្រូវបានបញ្ជូនទៅកាន់វិទ្យាពេទ្យសូគីហើយបាទប្រិមិត្តឃើញទេបាទឡាក់តិចបច្ចក់ខាងក្រោយក៏ឡាក់តិចអស់ដែរបាទវីស្តូនេះបាទបាទប្រិមិត្តកង់មកជាខាងនេះវីស្តូនេះក៏បែកដែរនេះខាងនេះមកជាខាងឡាក់បែកដែរឃើញទេប្រិមិត្តបាទឃើញទេបាទនេះបាទ
តិចអស់ហើយនិយាយចាំរថយន្តនេះឡើងតិចទាំងអស់បាទប៉ុន្តែតាមខ្ញុំឃើញសង្កេតឃើញនៅខាងមុខអត់ពងរបស់រថយន្ត Mabisto គឺអត់មានបាយប្រិមិត្តអត់ឃើញបាយបាទពងមកគាត់ប្រិមិត្តឃើញបាទហើយសង្ស័យអត់មានពងទេមានតែប៉ុន្តែអត់បាយបន្តិចទៀតខ្ញុំទៅសួរម្ចាស់រថយន្តរបស់គាត់ថាមូលហេតុអត់បាយពងខាងមុខខ្ញុំឆ្ងល់បាទឥឡូវនេះខ្ញុំទៅសួរឲ្យច្បាស់ទាំងអស់គ្នាប្រិមិត្តបាទឃើញបាទបងសុំសួរតិចរថយន្តបងអត់ឃើញពោកបាយមុខរហែតអីមិនដែរខ្ញុំឆ្ងល់វាសុំបាយអត់មានពោកអញ្ចឹងហ៎ប៉ុន្តែវាមិនត្រូវបាយត្រូវពីក្រោយអញ្ចឹងហ៎ចឹកឡានហ្នឹងមានតែបុកពីក្រោយទេបុកបងពីក្រោយខ្ញុំនឹងគឺបុកខ្ញុំពីក្រោយបាទខ្ញុំមើលពីក្រោយគាត់អាខ្ញុំហៀងខាងឆ្វេងបាទខ្ញុំឆ្ងល់ថាបើសិននេះប៉ះបុកអីវាអាចត្រូវពោកនោះទុះហើយមិនអញ្ចឹងឡានមួយត្រូវមានពោកហ៎ខ្ញុំមិនដឹងថាឡានខ្ញុំមានអត់អត់ដឹងគាត់អត់ច្បាស់ដែរសុំតែខ្ញុំអត់ច្បាស់ដែរខ្ញុំចង់សួរម្ចាស់ប៉ុន្តែសំខាន់វាបុកពីក្រោយអូបាទបាទបាទប្រិមិត្តបានសួរគាត់ហើយបាទរថយន្តកុងតឺន័រគឺបុកគាត់ពីក្រោយប៉ុន្តែដោយសារគាត់អត់ច្បាស់ដែរថារថយន្ត Mabisto ហ្នឹងមានពងឬមិនមានពងទេប្រិមិត្តបាទបាទគាត់អត់ច្បាស់ដែរបាទប្រិមិត្តជួយខមមិនប្រាំរថយន្ត Mabisto ហ្នឹងមានពងគាត់បាទខ្ញុំអត់ដែរជួបដែរប៉ុន្តែភាគច្រើនតែបុកដល់លឿនប៉ុណ្ណេះហើយគឺបុកពីក្រោយក៏អាចផ្ទុះដែររថយន្តណាខ្លះអាចផ្ទុះឬមិនក៏បុកបញ្ចំកន្លែងពងមិនផ្ទុះឬមិនក៏មិនប្រិមិត្តជួយខមមិនប្រាំផងថារថយន្ត Mabisto ហ្នឹងគឺមានពងអត់ឬមួយក៏អត់មានពងឬមួយមានពងឬមួយក៏បុកវាអត់ចំកន្លែងត្រូវវាអាចផ្ទុះឬមួយក៏មិនយើងអត់ដឹងដែរព្រោះខ្ញុំមិនជំនាញទៅលើរថយន្តដែរបាទអានេះដល់តលើអ្នកបច្ចេកទេសខាងអ្នកឯគាត់ជិះរថយន្តច្រើនក៏អាចដឹងដែរបាទបាទសូមតែម្ចាស់គាត់ក៏ដឹងដែរថារថយន្ត Mabisto ហ្នឹងមានពងឬមិនមានពងដែរប្រិមិត្តបាទឃើញបាទមេអីមេបានឃើញទេយ៉ាងឆាន់ឡាយហាច់បោះឲ្យមេមើលទៅប៉ុណ្ណាបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្របាទស្ថិតនៅក្នុងសង្កាត់ដង្កោបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទជាករណីគ្រោះថ្នាក់ចរាចរណ៍គួររថយន្តមែនទែននេះក្មេងកូនប្រុសរបស់គាត់គឺអត់មានរងរបួសទេគាត់រងរបួសគាត់តិចតួចហើយម្ដាយរបស់គាត់គឺរងរបួសធ្ងន់ដែលទទួលបានព័ត៌មានបឋមពីសាច់ញាតិរបស់គាត់បាទគឺរបួសធ្ងន់ដែរបាយទៅបានបញ្ជូនទៅកាន់មន្ទីរពេទ្យសុគីហើយបាទប្រិមិត្តជួយ share វីដេអូនេះបន្តគ្នាចែករំលែកតគ្នាដើម្បីផ្ញើសារដល់ប្រជាពលរដ្ឋពេលដែលបើកបរសូមមកចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយបើកវិសាស្ត្រាសូមកុំបើកបរហើយជាពិសេសដែលខ្ញុំបានផ្សាយមុននឹងបន្តិចថាសូមប្រាំញ៉ាវជួយប្រជាពលរដ្ឋពេលដែលបើកបរសូមឲ្យចូលរួមគោរពច្បាប់គឺថាបើកបរក្នុងកន្លងបើថាឡានគឺបើកបរក្នុងកន្លងឡានបើសិនម៉ូតូបើកក្នុងកន្លងម៉ូតូបាទពួកធម្មតាកន្លងគឺមានចែកឲ្យបាទគឺចែកកន្លងឡានកន្លងម៉ូតូឲ្យបាទបាទមិនឲ្យថាអ្នកម៉ូតូមិនឲ្យចូលកន្លងឡានគឺឲ្យចូលក្នុងលក្ខណៈពេលបើកបោវ៉ាវ៉ាយគឺត្រូវចេញពីកន្លងហ្នឹងបាទមិនអាចនៅក្នុងកន្លងហ្នឹងរហូតដល់បាទអត់អាចចូលនឹងរហូតទេបាទប្រិមិត្តបាទឃើញគេចែកកន្លងផ្សេងមួយអស់ប្រិមិត្តប្រិមិត្តថាអត់បានចូលរួមគ្រប់ច្បាប់ចរាចរណ៍បាទអញ្ចឹងគាត់ថាជាពិសេសបាទប្រិមិត្តបើកបោឲ្យយកច្បាប់ចរាចរណ៍មកគ្រប់បើកបោគ្រប់អស់គ្នាភាគច្រើនមិនគ្រោះថ្នាក់ចរាចរណ៍តាមការខ្ញុំសង្កេតមើលប៉ុន្តែភាគច្រើនដែលខ្ញុំសង្កេតមើលសុំតែភ្លើងស្ទប់នៅតាមបណ្ដោយភ្លើងស្ទប់ភាគច្រើនគាត់មិនសូវគ្រប់ប្រមាណទេបាទជួនណាភ្លើងក្រហមគាត់អាចឈប់ទេភ្លើងក្រហមតែរៀងស្ងាត់តិចប្រយបាទដល់ប្រយដល់គេមកដែរវាក់អើគ្នាបុកគ្នាបណ្ដោយបាទភាគច្រើនគឺអញ្ចឹងបាទអញ្ចឹងសូមឲ្យភ្លើងខៀវចាំទៅភ្លើងក្រហមត្រូវឈប់បាទមិនអាចថាភ្លើងក្រហមឈប់ហើយមើលលិចមើលកើតរៀងស្ងាត់អត់មានមនុស្សមកទៅជួនណាខ្លះអារម្មណ៍អត់ល្អអាចបុកគ្នាដែរបាទពីណាពីភាគច្រើនអាចអញ្ចឹងដែរបាទអញ្ចឹងមកថាគោះក្រហមទួខៀវឯងត្រូវគ្រប់ទាំងអស់គ្នាបាទដល់អាខៀវបានយើងអនុញ្ញាតបានយើងបន្តទៅមុខទៀតហើយបើក្រហមត្រូវតែឈប់បាទអត់មានលਿੰងលើមដាច់កើតជើងបោស្កាត់ស្កាត់បើកប្រយអត់បានទេបាទតាហ៊ានដល់មានបញ្ហាឯងបាទអញ្ចឹងបានសៀផ្សេងដល់ខ្ញុំផ្ញើផ្សាយគឺភាគច្រើនខ្ញុំផ្ដាំផ្ញើដល់ជួយរត់ពេលបើកបោហ្នឹងគឺជាសាយសាទៀតគឺគ្រប់បាត់ចរាចរទាំងអស់គ្នាបាទ
ហើយបើសវឹងគឺកុំបើកបោះតែសវឹងគឺភាកច្រើនទ្រុងផ្លូវបាទបុកទ្រុងផ្លូវគឺច្រើនណាស់បាទអត់តែសវឹងបើកបោះហ្នឹងទ្រុងផ្លូវគឺបុកបាទបាទមិនដែលសូវចោលម៉ានទេតាមការសង្កេតរបស់ខ្ញុំឃើញបាទពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងបើអត់តែសវឹងបើកបោះគ្រឿងសវឹងហ្នឹងគឺបុកទ្រុងផ្លូវឯងប្រិមត្តបាទឃើញភាកច្រើនបាទតាមការសង្កេតខ្ញុំធ្វើព័ត៌មានយូរដែរខ្ញុំឃើញហើយបាទឲ្យតែបើកបោះបុកទ្រុងផ្លូវឆែកមើលទៅគឺគ្រឿងសវឹងហ្មងភាកច្រើនបាទបាទអូអត់មានទេបាទអរគុណបាទអូរថយន្តម៉ាកវីស្តូនឹងគឺអត់មានពងទេបាទអត់មានពងបាទច្បាស់ហើយប្រិមិត្តបាទច្បាស់ហើយមកប្រិមិត្តណាជួយច្បាស់ជាងនឹងទៅខមមិនបន្តថែមមួយទៀតមកបាទថាថាមានទៀតឬមកក៏អត់រថយន្តម៉ាកវីស្តូនឹងបាទមានសាររថយន្តសាមយ៉ងមួយគ្រឿងទៀតវេពេញផ្លូវពីមុខខ្ញុំអូខ្ញុំអត់ដឹងថាមានបះលើមានបញ្ហាអីអញ្ចឹងខ្ញុំគិតថាផ្លូវវាយចាំវាមានស្អីល្អអញ្ចឹងបងបាទជាឡានទៅវារេទៅបោកនៅមុខលហើយដូចធ្លុបបងនៅមុខខ្ញុំអញ្ចឹងខ្ញុំអោប្រាំងខ្ញុំអោបន្តនៅវិញគាត់មកក្រោយមកថឹងម៉ាំងអូចឹងគាត់ហើយខ្ញុំផងជន់ប្រាំងខ្ញុំខ្លាចធ្លាក់នេះបាទហើយវាទៅដំណឹងទៅហើយក្នុងរថយន្តរបស់បងហ្នឹងមានគ្នាប្រមាណអ្នកដែរបងកូនខ្ញុំ3ក្មួយខ្ញុំ1បាទម៉ាក់ស្វែងខ្ញុំប្រពន្ធខ្ញុំខ្ញុំអូច្រើនអ្នកដែរបងតែខ្ញុំនិយាយម៉ាក់ខ្ញុំម៉ាក់មិនបាទមកទៅក្បាលខ្ញុំទៅក្បាលតិចអូអញ្ចឹងឡើងគាត់ទៅបានជួយទៅទៅពេទ្យសុខាបងអញ្ចឹងបងអ្នកបើកបងខ្ញុំអ្នកបើកអូសំណាងល្អបងព្រោះនេះគឺកពិតនេះហើយបងនិយាយរួមខ្ញុំមិញបើខ្ញុំស្រឡប់គេចប់ហើយហ្នឹងប៉ុន្តែខ្ញុំអារម្មណ៍ខ្ញុំគឺស្រង់មួយទៅកង់ឡានខ្ញុំត្រូវឲ្យកង់ឡានគឺបាទបាទហើយឡើងទៅកង់ឡានទៅណាហ្នឹងឲ្យក្ហមបងអូឲ្យក្ហមហ្នឹងបងគាត់រត់តាគាត់រត់ពួនគាត់រត់ដំណោះគាត់រត់ចូលក្នុងព្រៃនេះអូប៉ុន្តែអ្នកគេជិះតាមផ្លូវគេថាឃើញកងឡានប្រាប់នៅនោះអញ្ចឹងមួយហោជន់ព្រៃទៅឃើញហើយខ្ញុំជន់ប្រាប់ឃើញទៀតបានបងមួយថាឥឡូវបាច់ចាប់វាចាប់ពន្ធអញ្ចឹងបានគាត់ងើបមកអូអញ្ចឹងគាត់ធ្វើដំណើរពីអ្នកប្រពន្ធគាត់ទៅគាត់និយាយរូបគាត់ទៅពីដល់ស្រុកទីនេះគាត់មកមកពីមកទៅខាងក្រោយតាមដងហើយរហូតបានគៀគ្នាដល់មិនគៀគ្នាពីក្រោយមកពីក្រោយមកបាទគាត់ទៅហឹងយកមកលឺខ្លាំងបងបុកលាត់ឬផាំងឬមួយក៏មិនបុកនឹងលឺខ្លាំងសម្លេងមើលទៅទូកមើលទៅវាទូកបែកទេគាត់បែកបងទូកយ៉ាក់មកខ្ញុំថាខ្ញុំងាប់ឯងមិញនឹងរត់តាមគាត់ខ្ញុំមានអារម្មណ៍ថាបាយម្លឹងខ្ញុំបាទបងណាវរមែនទេបងខ្ញុំនិយាយរួមមិញនឹងខ្ញុំមិនដឹងថាក្មេងឬកូនខ្ញុំត្រូវអីធ្ងន់ចុះមិញក្មេងអត់អីណាបងនេះជីមុខបាទអូនេះជីក្រោយជាប់ដាក់យាយវាអត់ខ្ញុំវិញម៉ាក់យាយវាគាត់ត្រូវជិះត្រូវខ្លាំងចំណាក់ចំណានដែរបងអាយ៉ាក់បាអូយ៉ាក់បាបងអាយ៉ាក់ខ្ញុំញុំគាត់ស្លប់អរគុណបងក្រោមបាទអរគុណចាប្រិមិត្តគឺផ្ទះជួលគាត់បានបញ្ជាក់ហើយថាមកធ្វើការថាគឺវាមិនសំខាន់ទៅបើទៅមុខបាទបងទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្របាទស្ថិតនៅម្ដុំបាគូបាទស្ថិតនៅក្នុងសង្កាត់ដង្កោបាទខណ្ឌដង្កោរាជភ្នំពេញបាទហើយអ្នករងរបួសធ្ងន់ម្នាក់ត្រូវបានបញ្ជូនទៅកាមទីពេទ្យហើយបាទហើយរថយន្តនេះគឺករណីគ្រោះចរាចរណ៍គឺរថយន្តម៉ាកកុងតឺន័របានបុកគូតពីក្រោយរបស់បុកគូតពីក្រោយរបស់រថយន្តម៉ាកវីស្តូហ្នឹងបណ្ដាលឲ្យខ្ទេចរថយន្តបាទរថយន្តវីស្តូហ្នឹងហើយអ្នករងរបួសត្រូវបានបញ្ជូនទៅកាមទីពេទ្យហើយប្រិមត្តបាទឃើញហើយបាទគួររថយន្តមែនទែនបាទរបួសហ្នឹងគឺតែម្នាក់ទេបាទហើយម្នាក់ទៀតគឺក្មេងហើយបងតកុងហ្នឹងគឺគាត់របួសស្រាលហើយទេបាទមិនអីធុនធ្ងរទេតែម្ដាយក្មេងរបស់គាត់ហ្នឹងគឺរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីទៀតសុខាឲ្យប្រិមត្តបាទបាទប្រិមត្តជួយ share វីដេអូនេះបន្តទៅបាទបាទប្រិមត្តនេះទីតាំងកន្លែងកើតហេតុប្រិមត្តឃើញនៅតាមបណ្ដោយផ្លូវ60ម៉ែត្របាទបណ្ដោយផ្លូវ60ម៉ែត្របាទហើយតាមផ្លូវនេះគឺផ្លូវគឺបិទបេតុងគឺឡើងលឿនបាទគឺលឿនមែនតែនបាទ
លឿនបាទលឿនគួរសមដែរបាទលោកប្រិមត្តនេះរថយន្តកុងតឺន័រនៅបាទវែងមែនទេតែខ្ញុំមិនប្រិមត្តបានធ្វើច្បាស់បាទព្រមនេះជាសាច់ញាតិជនរងគ្រោះរបស់គាត់ព្រមបានឃើញហើយបាទបាទហើយតាមប្រភពព័ត៌មានទទួលបានគឺថាថ្ងៃហ្នឹងគាត់ធ្វើដំណើរជិះរថយន្តហ្នឹងបានគាត់ថាចង់ទៅញ៉ាំកាទៀវនៅពីជិះពីភ្នំពេញផ្ទះគាត់ហ្នឹងពីភ្នំពេញទៅក្រុងតាខ្មៅដើម្បីហូបកាទៀវនៅក្រុងតាខ្មៅប៉ុន្តែមិនទាន់ទៅដល់ផងគាត់ជួបបាទជួបគាត់ចរាចរនៅពាក់កណ្ដាលផ្លូវព្រមបានឃើញបាទបាទបាទប្រិមិត្តឥឡូវពពករងចាំមន្ត្រីជំនាញចរាចរខណ្ឌដើម្បីចុះមកវោះវែងយករថយន្តនឹងទៅរក្សាទុកដើម្បីដោះស្រាយគ្នាទៅតាមនីតិវិធីច្បាប់ប្រិមិត្តបាទឃើញបាទប្រិមិត្តបាទកងគាត់ទៅអាចធំបងតាមើលដោះស្រាយនេះហ្នឹងឬមួយក៏ចង់ទៅដោះស្រាយនោះហ្មងតាមើលបងមើលម្ដងបងតាមើលនិយាយរួមបើសិនជាគេសម្រួលហើយនឹងគេចប់បើចប់នៅហ្មងចាខ្ញុំនឹងបញ្ចប់អត់វែងអីទៅវែងទៀតឆ្ងាយទេចង់វែងទៀតវែងឆ្ងាយណាស់ទៅពេលទេបាទឥឡូវក៏មិនទាន់បានចម្លើយពីខាងនោះឬមួយក៏មិនចម្លើយពីខាងនោះគឺគេប្រាប់ថាគេសុំសម្រួលសុំសម្រួលហើយចុះញ៉ាំបងវិញរងចាំអីដែរចង់ចាំថាឥឡូវពងរងចាំបលិចរាចរដើម្បីមកវត្តវិញវែងសិនណាអូខេអរគុណបាទខ្ញុំក៏ប្រាំងដែរតែកាលប្រាំងទៅវីទៅខ្ញុំក៏គេចខត់កន្លែងគាត់គេចទៅប៉ះនឹងទ្រូងផ្លូវប៉ះទ្រូងផ្លូវក៏ទៀតមកចូលចំអាកាគាត់ហ្មងតាមប៉ັດខ្ញុំគេចកន្លែងមុនគេអូអញ្ចឹងបងគេចរថយន្តបន្លែនបាទបន្លែនរួចហើយកង់ឡានទៀតក៏ប៉ះជាមួយខឿនខឿនហើយក៏បានមកបុកជាមួយនឹងរថយន្តស្តូនហ្នឹងបាទវិលអូសមកខាងនេះមកហើយខ្ញុំនឹងជន់ប្រាំងមករហូតដែរប្រាំងមានអីស៊ីក៏ផ្លូវវាទឹកហូរវាល្អហើយឡានអត់ប្រាំងមកជើងឯងដឹងពីខ្ញុំរត់លឿនខ្ញុំមិនបានប៉ះគាត់ទេខ្ញុំត្រូវប៉ះនឹងបន្លែនមកគាត់ហ្នឹងបាទហ្នឹងហើយឥឡូវមកយាយបងដោះស្រាយមួយគាត់មិនដែរបងនេះខាងក្រុមហ៊ុនខ្ញុំគេមកដោះស្រាយមួយគាត់ក្រុមហ៊ុនគេបងក្រុមហ៊ុននេះដែរបងក្រុមហ៊ុននឹងជួយបងក្រុមហ៊ុននេះគេPTC ហ៎ PTC ហើយជំងឺបងសួរត្រង់មានល្ងួយគេងខ្លះមានលក់អត់ទេអត់មានល្ងួយគេងទេបើកពីណាពីណាបណ្ណាដែរតាមមើលនេះយើងចការដងទេបងអញ្ចឹងមានបើកតលែកអីវ៉ាន់ហើយអញ្ចឹងមានបើកចេញមកពីខេត្តអីឆ្ងាយទេអត់ទេចិត្តនេះតែបាទខ្ញុំមកនិយាយទៅមកដល់កន្លែងតលែកអីវ៉ាន់តាំងម៉ោងអញ្ចឹងយកមិញសម្រាប់មានពេញទេអត់មានអីអូកាយទៅមក7បានខ្ញុំងើបងើបទេអានតលែកអីហ្នឹងធម្មតាទៅមិនបើកទៅឆ្លងខែឆ្លងអីមកទេអត់ទេអូអញ្ចឹងអត់មិនមកមួយនេះទេអញ្ចឹងបាទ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 សួរត្រង់ណាបាទខ្ញុំមកនិយាយត្រង់ណាបាទហ្នឹងហើយល្អបាទអរគុណបងអរគុណបាទអរគុណបងប្រុសគាត់ទៅគាត់ទៅប្រិមិត្តឥឡូវមន្ត្រីនគរបាលចរាចរណ៍បានមកដល់ហើយបាទទៅទៅខាងនោះហ៎ទៅខាងនោះហ៎បាទបាយតាមក៏គាត់ទៅនិយាយយល់ថាកុំឡានទៅណាហ្នឹងបងអើយគាត់ចូលចាំមិនមាន
គឺទៅបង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 គិតដល់ព្រះថាខ្ញុំមិនស្គាល់បើហោះឆ្នាំឡើងហើយយើងនិយាយគេឯងមកឃើញឃើញថាអាចមកឃើញខ្ញុំបងចាចោលហោះឆ្នាំឡើងខ្ញុំថាអាចមកដល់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 ខ្ញុំមិនស្គាល់ខ្ញុំស្ទះគេទាំងអស់បាញ់តោះបាញ់ឆ្នាំចូលឆ្នាំអើយអែហើយគាត់គៀនដើម្បីកុំឲ្យមកប្រិមិត្តឥឡូវគណៈពេលនេះខាងមន្ត្រីនគរបាលចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌតកៅបានមកដល់កន្លែងកើតហេតុហើយបាទដើម្បីត្រៀមវោះរកវោះរថយន្តនឹងចេញដើម្បីយកចេញដើម្បីឲ្យមានកុំឲ្យមានការកកស្ទះចរាចរណ៍នៅតាមបណ្ដោយផ្លូវ60ម៉ែត្រហ្នឹងបាទបាទឥឡូវគាត់មកដល់ហើយបាទជួបខាងជំនាញបាទជំនាញចរាចរណ៍ខណ្ឌតកៅបានមកដល់កន្លែងកើតហេតុដើម្បីត្រៀមបាញ់វោះរថយន្តនឹងដើម្បីដាក់ខាងដើម្បីធ្វើកាត់ដោះស្រាយគ្នាហើយកុំឲ្យស្ទះចរាចរណ៍នៅតាមបណ្ដោយផ្លូវនឹងផងប្រិមិត្តអាចឃើញបាទបាទឥឡូវគាត់មកដល់ហើយបាទនោះបាទបាទបងទីតាំងកន្លែងកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្របាទស្ថិតនៅម្ដុំបាគូបាទស្ថិតនៅក្នុងសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញហើយករណីនេះគឺគ្រោះថ្នាក់ចរាចរណ៍អ្នករងរបួសគឺចំនួន1នាក់គឺធ្ងន់ត្រូវបានបញ្ជូនទៅកាន់ទីពេទ្យសុខាហើយចំណែកអ្នករងរបួស2នាក់ឪពុកនិងកូនគឺស្រាលស្រាលទេមិនធ្ងន់ធ្ងរប្រមាណទេហើយលោកភិក្ខុទាំងពីរកំពុងតែធ្វើការចរចាគ្នាតើត្រូវមិនត្រូវបងមិនត្រូវទេមានតែយករថយន្តនឹងហើយនឹងទាំងពីរនឹងយកទៅរក្សាទុកនៅកាយឡ័យជំនាញចរាចរណ៍ដើម្បីធ្វើការដោះស្រាយទៅតាមមតិពីច្បាប់បន្តទៀតប្រិមត្តបាទឃើញហើយបាទហើយពុនពុនចាំឲ្យបងពីដំណងធ្វើដំណើរចូលខ្ញុំចង់និយាយមានចំណាយមានប្រមាណណាដែរបានបាញ់បាញ់ណាដែរបាញ់ហើយបាញ់ចូលហ៎បងបាញ់បាញ់ទៅបាញ់បាញ់ទៅតាមបាញ់បាញ់បាញ់ហាសមួយទៀតនៅកន្លែងកាត់ហើយនេះទូដើមជួរអូដល់ទីនេះចាំបាញ់ទៅមកមកទៅទីនេះទៅទីនេះខាងនោះទៅសាច់ទៀតមិនឲ្យខ្លួនណាណាប្រិមិត្តរត់ទៅកង់រថយន្តទៅពីអាយក្រហមគាត់ឡើងរថយន្តកង់កន្ទើររបស់គាត់ដើម្បីធ្វើការរញ៉ៃចេញយករថយន្តចេញបាទដើម្បីកុំឲ្យស្ទះចរាចរណ៍ផងប្រិមិត្តបានឃើញបាទបាទនេះនៅកណ្ដាលផ្លូវប្រិមិត្តនេះនៅកណ្ដាលផ្លូវមកបាទនៅក្រោយប្រយ័ត្នឡានគេមកប្រយ័ត្នឡានក្រោយទៅណាកុំលើពីមុខពេកកុំមុខពីមុខពេកជាប់ជាប់អូចុះយករំខែកែបឆាអូចុះចុះចុះអូយអូយមកជាមួយនឹងឡានជុំពីស្តូនជួយខ្ញុំនៅពីមុខពេកឲ្យគាត់ចេញសិនទៅឡានជាប់លេខជាប់អីហ្នឹងបាទអរេកំដៅពេកកំទុកចិត្តវាឡានហ្នឹងជាប់លេខជាប់លេខជាប់អីហ្នឹងអាម៉ាក់ហ្នឹងខកជូន2ជុំ3ទៅឡានមិនស្គាល់តកងស្គាល់ទេអូមកតែប៉ាប្រិមិត្តតែរត់ជឿហ៊ូហ៊ូច្រឡំដៃអារម្មណ៍អូលេខចូលលេខមកមុខវងវងទូបាទសូមបញ្ជាក់ទីតាំងខ្លួនឯងប្រិមិត្តទូរទស្សន៍បាទគឺនៅតាមបណ្ដោយផ្លូវ50ម៉ែត្រដែលស្ថិតនៅក្នុងទឹកដីបាទសង្កាត់ដង្កោបាទរាជធានីភ្នំពេញនេះទេមកឲ្យជិះបាបខ្ញុំទៀតដុតខ្ញុំទៀតហើយបាទ
cua. Cái như vậy là chạy thôi, nó kia mau một quạp rất chơi pi chơi bay lơ. Chẳng là lan nó mà ông phục với rất bay lơ. Cái ba lại tay nào đối với ba lại tôi thang có khô một pịch hai phang đi tàu tịch tàu qua mũi tiết. បាទគឺមានអ្នកស្លាប់ទេគ្រាន់តែមានរថយន្តគួរអត់ធ្ងន់បាទជំនួសដល់ទីនេះហើយបាទត្រូវបានរថយន្តជាមួយនោះបាទមិនទីពេតបង្អែកក៏សួរគ្នាត្រូវបានរថយន្តទៅស្រង្គ្រោះបន្ទាន់ដល់ភ្លាមៗនៅកន្លែងយើងកំពុងតែផ្សាយផ្ទាល់បាទជាងឃើញថាទៅទៅភាពនៃកន្លែងយើងកំពុងតែផ្សាយផ្ទាល់បាទជាងឃើញថាទៅទៅភាពនេះគួរឲ្យរថយន្តមិនតែរថយន្តនៅក្នុងដំណើរដល់ធំស្គមស្កាយមកបុកវិក្រោយបាទយើងគិតសម័យមើលបាទគឺសហាយមែនតែនសំណ
រួចហើយរួចហើយរួចហើយប្រិមិត្តបាទដើម្បីថយរយន្តចេញបាទដើម្បីងោស្ទះចរាចរណ៍តាមផ្លូវដែរប្រិមិត្តឃើញបាទបាទដាក់ឲ្យត្រង់ផ្លូវបាទដើម្បីឲ្យមានប្រិមត្តឥឡូវរួចហើយរួចហើយប្រិមត្តបាទរួចហើយរាយរួចហើយបាទរួចប្រិមត្តបាទនេះបាទនៅសល់ហើយរថយន្តវីស្តូនេះទេបាទឥឡូវកុងតឺន័ររាយរួចចេញហើយបាទត្រង់ខ្លួនហើយបាទប្រិមត្តបាទឃើញហើយបាទហើយវិជីវរដ្ឋកំពុងតែចោមរោមើលតាមបណ្ដោយផ្លូវ60ម៉ែត្រនេះជាច្រើនប្រិមត្តបាទឃើញហើយបាទបែកឃើញឡើងខ្ទេចអស់បាទតែហៀងនេះមកហៀងក៏ខ្ទេចដែរបាទអស់រលីងហើយបាទបើញើចាំរថយន្តវីស្តូនបបាបើសិនជាយកទៅតោនក៏ប្របាក់នឹងតោនហ្នឹងបាទនឹងតោនហ្នឹងបើឡើងអស់ហើយឡើងខ្ទេចអស់ហើយប្រិមិត្តឃើញថាក្នុងឡើងខ្ទេចប៉ុន្តែឆ្ងល់ថាមានពងប្រិមិត្តឃើញអត់មានពងឡានរថយន្តវីស្តូគឺអត់មានពងនេះកញ្ចក់នេះឡើងខ្ទេចអស់ហើយប្រិមិត្តឃើញហើយបាទឡើងមុខខ្ទេចអស់ហើយបាទហើយភាគីទាំងពីរកំពុងធ្វើការដោះស្រាយនេះប្រិមិត្តបាទហើយអាចត្រូវគ្នាប្រិមិត្តបាទ
ម៉ានត្រូវពោះម៉ាណែពីរអ្នកពីរអ្នកសេផងប្រុសមួយស្រីមួយងួនអឺអត់ដល់ដឹងខ្លួនស្អាតទេពួកនៅប៉ែតបាទរងពួកនេះប៉ែតទៅសុគីបាទសុគីហ្នឹងឯងចឹងអីមិនត្រូវគ្នាឯងមិនអត់តោះស្រែងនេះទេមិនចាំតោះដោះស្រែងនេះទេដល់ខ្ញុំឡាយពេលហ្នឹងកាត់គូនដល់ស្រែមិនអាចដឹងលទ្ធផលគាត់ទុកបាត់មិនដឹងលទ្ធផលអូចាំអត់និយាយនេះទេទុកសិនអរគុណបាទអរគុណចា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 អរគុណច្រើនបងចាអរគុណច្រើនបងអរគុណបាទសូមគោរពតាមការដោះស្រាយជួយដល់ឡើយតែតែគាត់ចាំសាច់ញាតិរបស់គាត់នៅឯមន្ទីរពេទ្យដើររបស់គាត់ចូលយ៉ាងកម្រិតតាឲ្យបានទីការសម្រាប់ការដោះស្រាយព្រៃមែនឥឡូវគាត់រងចាំចម្លើយពីខាងមន្ទីរពេទ្យសិនបាទបាទមិនអាចនិយាយគ្នាបានឥឡូវទុករថយន្តនៅកន្លែងនឹងឈាមសិនបាទរងចាំចម្លើយពីខាងលទ្ធផលពីខាងមន្ទីរពេទ្យសិនមិនអាចភាគីទាំងពីរហ្នឹងគាត់អាចនិយាយគ្នាបានបាទឥឡូវមិនទាន់អាចនិយាយគ្នាបានទេគាត់រងចាំលទ្ធផលសិនបាទបាទទីតាំងបងនៅតាមបណ្ដោយផ្លូវ60ម៉ែត្រនៅម្ដុំបាគូបាទស្ថិតនៅក្នុងសង្កាត់ដង្កោបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទជាករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តម៉ាកវីស្តូជាមួយរថយន្តម៉ាកកុងតឺន័របណ្ដាលឲ្យអ្នករងរបួសចំនួន2នាក់ប៉ុន្តែ2នាក់ម្នាក់ទៀតគឺស្រាលម្នាក់ទៀតធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យស៊ូគីហើយបាទចាំចោលពីអ្នកបាននេះយ៉ាងណាជាអ្នកមួយជួយបាទបាទប្រិមិត្តគណៈពេលនេះក្រុមការងារ Post New Media យើងក៏សូមបញ្ចប់ការ live ទៅប៉ុណ្្នឹងដែរបាទហើយបើសិនជាបានមានអ្វីប្រែប្រួល